មានវិធីសាស្ត្រទាំង9នេះក្នុងការជួយអប់រំកូនៗរបស់លោកអ្នក។ ទី1សំខាន់ណាស់អាណាព្យាបាលត្រូវតែធ្វើអ្វីដែលខ្លួនបានសន្យាជាមួយកូនៗ។ ទី2សំខាន់ណាស់អាណាព្យាបាលត្រូវតែលើកទឹកចិត្តដល់កូនៗប្រសិនដែលពួកគេបានធ្វើអ្វីជោគជ័យ។ ទី3ឪពុកម្ដាយត្រូវតែផ្ដល់ក្តីស្រឡាញ់ដល់កូនៗរបស់លោកអ្នក។ ទី4ឪពុកម្ដាយត្រូវតែបង្រៀនកូនៗឲ្យចេះគោរពនិងផ្ដល់តម្លៃទៅកាន់អ្នកដទៃ។ ទី5ឪពុកម្ដាយត្រូវតែអប់រំកូនភ្លាមៗឬក៏ដាក់វិន័យភ្លាមៗប្រសិនបើកូនធ្វើអ្វីមួយខុសឆ្គង។ ទី6ឪពុកម្ដាយកុំទម្រើសកូន។ ទី7ឪពុកម្ដាយត្រូវតែបង្ហាញឬក៏បង្រៀនកូនៗឲ្យចេះធ្វើកិច្ចការផ្ទះផ្សេងៗ។ ទី8ឪពុកម្ដាយត្រូវចំណាយពេលវេលាជាមួយនឹងកូនៗធ្វើសកម្មភាពនានា។ ទី9ឪពុកម្ដាយត្រូវតែមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងកូនៗរបស់លោកអ្នក។ សូមអរគុណ។ ជម្រាបលា។